Respected Professor Potisai and audience. We are from Group C. We had a 5 member, me, Kuhuang, Lobong Exekoi, Monomini Samat, and the last one is Superior Vijaka. Today we are going to make a short video about the segregated labor market in our society. និយាយស្រួលយកគឺជាការបែងចែករវាងស្ត្រីនិងបុរសនៅក្នុងទីផ្សារការងារនៅក្នុង society របស់យើង បន្តមកនេះយើងខ្ញុំទាំងពីរនាក់នាំអារម្មណ៍អ្នកទាំងអស់គ្នាទៅជួបនឹងអ៊ំស្រីម្នាក់ដែលគាត់កំពុងតែបោសធ្វើការបោសសម្អាតនៅម្ដុំជុំវិញសួនសម្ដេចតាតោះទៅទាំងអស់គ្នា ដល់កន្លែងអ៊ំស្រីធ្វើការឥឡូវយើងមកជួបអ៊ំស្រីទាំងអស់គ្នាជំរាបសួរអ៊ំស្រីចាឲ្យក្មួយសុំសួរតិចបានអត់អ៊ំឈ្មោះអីទេអ៊ំឈ្មោះស្រីណៃថាថ្ងៃអ៊ំអាយុប៉ុន្មានដែរអ៊ំអាយុ63ហើយកូនអ៊ំមានកូនចៅអត់កូនចៅ2អ៊ំមកថ្ងៃនៅរាជធានីភ្នំពេញអ៊ំនៅក៏អ៊ំមកពីខេត្តនៅរាជធានីភ្នំពេញហ្នឹងតាកូនចាអ៊ំចាអ៊ំធ្វើការពេញមួយថ្ងៃពេញឬក៏ធ្វើការមួយពេលថ្ងៃហ្នឹងទេពេញមួយថ្ងៃមកចុះរាល់ថ្ងៃអ៊ំធ្វើការងារជីវភាពពុកកូនបានជីវភាពអ៊ំហ្នឹងវាមិនថាមានណាស់ណាគ្រាន់តែមកជុំវាមិនខ្វះមុខមិនខ្វះក្រោយមកគ្រប់គ្រាន់អ៊ំរាល់ថ្ងៃធ្វើការហត់ខ្លាំងអត់វាតែងធម្មតាអូកូនធ្វើការវាតែងតែហត់ដែរធ្វើមកជីវភាពយើងខ្វះខាតអញ្ចឹងយើងត្រូវតែប្រឹងខំតស៊ូដើម្បីជីវភាពរបស់យើងចង់សួរថាដោយសារតែចាអ៊ំចង់ស្រាប់ឲ្យថាអ្នកសម្អាតគឺគាត់ត្រូវធ្វើការក្រុមកណ្ដាលថ្ងៃតាំងពីព្រឹករហូតដល់ល្ងាចហើយសម្រាប់គឺវាអត់ក្អូបទេគឺវាស្អុយខ្លាំងណាស់ហើយដល់ពេលហ្នឹងទៅផលពិបាកដល់អ៊ំពេលអ៊ំធ្វើការងាររបស់អ៊ំហ្នឹងអ៊ំជួបបញ្ហាអីគេខ្លះចឹងណាអ៊ំវាជួបផលពិបាកវាពិបាកខ្លះហើយកូនវាមិនដែរសនុកឯងយើងធ្វើការអនាម័យបោសសម្អាតអញ្ចឹងវាតែងតែពិបាកឯណាកូនវាជួនកាលទៅខ្យល់មកអញ្ចឹងយើងបោសហើយអញ្ចឹងទៅខ្យល់មកវូមកយើងត្រូវតែបោសសម្អាតម្ដងទៀតវាការពិបាកហ្នឹងវាការទីការធម្មតាទូទៅហើយមនុស្សយើងវាការសបាក់វាតែងតែពិបាកវាមិនដែរសនុកមុនទេកូនពិបាកមុនបានសនុកក្រោយអ៊ំអាចឲ្យក្មួយសួរតិចបានអត់មិនបានអ៊ំជ្រើសរើសយកការងារមួយហ្នឹងអ៊ំជ្រើសរើសយកអនាម័យហ្នឹងមកពីអ៊ំអត់ចេះអក្សរអត់ចេះអីបានអ៊ំសុខចិត្តមកធ្វើអានេះឃើញណាកូនបើអ៊ំហើយបើអ៊ំចេះទៅអ៊ំរកការងារណារៀងស្រួលទៅធ្វើក្នុងមលុបក្នុងអីជាមួយដូចគេណាកូនមកពីអ៊ំអត់ចេះបានសុខចិត្តរើសការងារនឹងអនាម័យហ្នឹងណាកូនតាមពិតទៅដោយសារពួកខ្ញុំឃើញជិះខាត់មកឃើញអ៊ំបោសសម្រាមនៅក្នុងមុខផ្លូវផ្លូវនឹងក្តៅខ្លាំងមែនតើហើយពួកខ្ញុំនៅក្នុងឡានអ៊ំមិនបោសឡើងក្តៅមែនតើដល់ពេលហ្នឹងទៅពួកខ្ញុំមានអារម្មណ៍ថាអ៊ំប្រកបការងារធ្វើជាអ្នកសម្អាតនេះគឺមានផលវិបាកអត់ទៅគួរសំសួរអ៊ំតិចអ៊ំយល់ឃើញយ៉ាងម៉េចដែរចំពោះវប្បធម៌នៃការពីចាស់ជំនាន់មុនណាដែលគាត់តែងតែឲ្យកូនស្រីរៀនតិចបំផុតជាងកូនប្រុសគាត់អត់ឲ្យតម្លៃទៅលើកូនស្រីឲ្យកូនស្រីរៀនឲ្យបានច្រើនសោះពីដើមមកវាមិនដឹងមូលហេតុយ៉ាងម៉េចព្រោះអ៊ំក៏មិនសូវដឹងមូលហេតុដែរកូនព្រោះឮតែចាស់ថាងកូនស្រីមិនបាច់រៀនចេះច្រើនពេកទេនៅតែធ្វើការជួយម៉ែទៅឲ្យប្អូនជួនកាលប្រុសនឹងរៀនឲ្យបានទៅគេបានធ្វើការធំអីចឹងទៅណាអូនចាឲ្យក្មួយសុំទោសណាបើសិនជាក្មួយសួរទៅរៀងប៉ះពាល់អារម្មណ៍អ៊ំសុំសួរអ៊ំថាបើសិនជាអ៊ំធ្លាប់ធ្វើអញ្ចឹងហើយមានគេដែរនិយាយអីពីអ៊ំថាធ្វើការនេះក្មួយធម្មតាពាក្យមនុស្សគេតែងតែនិយាយអីគេថាធ្វើការអីធ្វើមិនធ្វើការអីផ្សេងទេមកធ្វើការបោសសម្អាតអានេះជាគំនិតរបស់អ៊ំឯណាអូនទោះបីអ៊ំបោសក៏បានបន់របស់អ៊ំធ្វើការស្អាតក៏បានផលរបស់អ៊ំមិនមែនថាអ្នកឯងចង់និយាយអីនិយាយទៅអ៊ំអត់ឈឺក្បាលទេដើម្បីលុយកូនដើម្បីលុយដើម្បីកាពះរបស់យើងសំខាន់តែប៉ុណ្្នឹងឯងចង់អ្នកឯងថាមានសម្រាមអ្នកឯងដៀមកដៀទៅប៉ុន្តែអ្នកឯងដៀខ្ញុំថាសម្រាមអ្នកឯងឲ្យស្អាតជាងខ្ញុំទៅចាតាមពិតបើសិនជាអត់ពួកគាត់ណាក៏ទីក្រុងយើងអត់ស្អាតដែរប្រកាសជាសម្រាមច្រើនហើយចឹងដោយសារតែពួកអ៊ំដែរបានពួកអ៊ំគឺកន្លែងដើរកំសាន្តរបស់យើងហ្នឹងគឺស្អាតរហូតហ្មង ច
chắc chỉ trong khói khmoi đôi chỉ ở sân nô xem mẹ số ông mai phần này chỉ trong khói khmoi trang ban mà tệ giờ ba bị ông vinh đời đây là việc tha ông miền mà tệ giờ ba mạch đai chấm pua hướng đài capi cha chỉ nói môn con ăn sơ oi con sấy rồi còn chi mà nữ sấy ban chết đâm không buộc đấy con thỏ ông cắt tha từng niệm từng lọ bạn nâng rồi có ca can bạn nâng viên là o xem mẹ mà nữ sấy cho được ớt rồi có ông trang ăn trang ai miên và bật thoa ăn nâng kia đây ông vinh ông ăn trang ban chẳng ta làm bay con sấy của chết con pro của chết ở viên miền tầm đấy việt smile kia việt trang ban ca nghe ấy việt trang mực bò ấy kê từ thơ ca ấy kê à nắng kê miền chùm này bọc kê hai bờ đôi thật chặt tròn đám cầm thơ ấy quạt trang vì bầu ran mà hai ở sớm mai nè lấy ở đây ta con sấy riêng chết nặng na con pro riêng đó nặng nâng đây là ổn bạn này tham sớm mai lấy cứ bờ đó nó sấy cứ con mình sấy smile cái này thật đôi bị cà bị môn cứ đừng tại khang phở con cua chia ngay khang sấy cái sợ đầm lấy của bị chấn nữ sấy đang tập vơi cho khèn ăn chôm mòn ai tại đấy không đẹp mai ấy chẳng để ông men về rằng bà sơn chỉ ông men chầm rỡ còn ông chưa rỡ nơi càng nghe xây mùi tiệt đài phần tát đời xa tập bị mốn cứ kê cầm nọt khơi tha bỏ rót cứ miên tôi này tiết tranh khảo kết là mấy rồi chầm lỗ chu nòng khô xà phần tát sợi tây với cứ miên tôi này tiết chỉ mê tét vơ chẳng can ấp chôm mề mơ côn mơ thai khổ xà ok và tôi bây giờ phơi sáp cao bỏ sang bị ông say nâng nhóm hay nâng cửa hoang man phơi bây giờ con đó ông say khang mình tên để ban chụp này pe về để bỏ ông say mà đó bắt sắm phê đó trong buổi dương từng áo cái này xong chúng bỏ ông say men sọc phê là ông nè cha dùng yên du ông cha con nhân cha con ông con trong ran po nhóm cái nào mà phép và niềm nghe rồi cối chuẩn bị số nhóm ba môn nằm để sắm bátបន្ទាប់ពីបានទស្សនាវីដេអូវគ្គមុនដែលត្រីលិនហើយនឹងគួយហួងបានសម្ភាសជាមួយញោមស្រីណៃគាត់គឺជាអ្នកអនាម័យនៅជុំវិញសួនសម្ដេចតារួចមកឥឡូវក៏ចូលមកសម្ភាសជាមួយបងត្រីម្នាក់ទៀតឥឡូវយើងទៅជួបការសម្ភាសបងស្រីម្នាក់ដែលគាត់មានឈ្មោះថារ៉ាមីដែលគាត់ធ្វើជា manager នៅក្រុមហ៊ុនមួយនៅទីក្រុងភ្នំពេញឥឡូវយើងទៅទស្សនាវីដេអូការសម្ភាសគាត់ទាំងអស់គ្នាសួរឥឡូវបងស្រីក៏បានchơiម្ដងហើយយើងទៅជួបបងស្រីទាំងអស់គ្នាជំរាបសួរបងជំរាបសួរឯណែនាំខ្លួនតិចបានសួស្តីខ្ញុំឈ្មោះណារុនបូរ៉ាមីអាយុ24ឆ្នាំបងមកថ្ងៃពេញការងារអ្វីតារាល់ថ្ងៃខ្ញុំបម្រើការនៅក្រុមហ៊ុនឯកជនមួយកន្លែងក្នុងតំណែងរដ្ឋបាលផ្នែកលក់ហេតុអីបងជ្រើសរើសយកការងារនេះបងដោយសារតែខ្ញុំគ្រួសារជាអ្នករកស៊ីប៉ាខ្ញុំក៏ជាអ្នករកស៊ីហើយម៉ាក់ខ្ញុំគាត់ជាស្ត្រីមេផ្ទះអញ្ចឹងខ្ញុំអត់ចង់ធ្វើដូចម៉ាក់ខ្ញុំទេអញ្ចឹងបាទខ្ញុំមានក្តីសម័យមួយដែលខ្ញុំចង់ប្រាប់ខ្លួនឯងថាពេលដែលខ្ញុំរៀនចប់ខ្ញុំនឹងទៅធ្វើការនៅខាងក្រៅដើម្បីមើលពិភពលោកខាងក្រៅណាហើយសម្រាប់ពោស្មាមានសំណួរខ្លះៗសម្រាប់សួរបងត្រីអញ្ចឹងសំណួរទី1គឺតើមុននឹងឈានដល់ចំណុចនេះតើបងត្រីជួបបញ្ហាអីទេខ្លះដើមឡើយមុននឹងខ្ញុំចេញធ្វើការហ្នឹងគឺមានទទួលសម្ពាធមួយចំនួនពីអ្នកផ្ទះនិងសង្គមផ្សេងដែលគេប្រាប់ថាកូនស្រីមិនបាច់ទៅធ្វើការហ្នឹងនៅផ្ទះមើលតែកូនដាំបាយស្លបានហើយប៉ុន្តែខ្ញុំអត់ចង់រស់នៅក្រោមសង្គមដែលគេដាក់ថាស្ត្រីត្រូវតែនៅផ្ទះមើលកូនអញ្ចឹងសម្រាប់នៅក្នុងតំណែងការងារវិញរវាងបុរសហើយនិងស្ត្រីតើមានគេឲ្យតម្លៃឬក៏ថាគេតេទៀនថាស្ត្រីមិនគួរណាធ្វើការងារតំណែងបែបហ្នឹងដែរមានគេនិយាយដែរអញ្ចឹងទេមានដែរលបងក្នុងរយៈពេលដែលខ្ញុំបម្រើការនៅក្រុមហ៊ុនសប្តាហ៍ថ្ងៃហ្នឹងគឺខ្ញុំ5ឆ្នាំហើយបើនិយាយតាមបទពិសោធន៍ទៅក៏ខ្ញុំមិនទទួលតាមបទពិសោធន៍ខ្លួនឯងទេប៉ុន្តែធ្លាប់ឮនៅមានការប្រៀបធៀបរវាងបុរសនិងស្ត្រីដូចថាគេបែងចែកថាការងារអីមនុស្សស្រីត្រូវធ្វើការងារមួយចំនួនគឺបាននៅមនុស្សប្រុសហើយប៉ុន្តែវាអត់ពិតដូចគេនិយាយទេតាមពិតមនុស្សស្រីអាចធ្វើគ្រប់តំណែងដូចឧទាហរណ៍ថាវិស្វករមនុស្សស្រីការងារហ្នឹងគឺគេឲ្យតម្លៃទៅលើមនុស្សប្រុសមានន័យថាគេផ្ដល់អាទិភាពឲ្យមនុស្សប្រុសប៉ុន្តែក្រុមហ៊ុនរបស់ខ្ញុំក៏មានផ្នែកហ្នឹងដែរប៉ុន្តែនៅតែមាន
ស្ត្រីចូលបម្រើការផ្នែកនឹងដូចគ្នាហើយពួកគាត់អាចធ្វើបានដូចបរិះទូទៅចា៎អញ្ចឹងឃើញថាបញ្ហាប្រឈមនិងបញ្ហានៅក្នុងកន្លែងការងារក៏មានការកើតឡើងជាបន្តបន្ទាប់ហើយក៏មានការតេទៀនផងដែរអញ្ចឹងចុងក្រោយអាមានសំណួរមួយទៀតតើសម្រាប់ប្រាក់ខែឬក៏ថាការងារហ្នឹងតើអាចជួយគ្រប់គ្រងគ្រួសាររបស់បងបាទសម្រាប់ស្ត្រីដែលគាត់ចេញបម្រើការនៅខាងក្រៅខ្ញុំគិតថាវាជាចំណូលមួយសម្រាប់គ្រប់គ្រងនៅក្នុងគ្រួសារមួយផ្នែកធំដែរទោះបីជាដូចកណាអញ្ចឹងកណាទោះបីជាមិនបានគ្រប់គ្រងអ្នកផ្ទះទាំងមូលទាំងគ្រួសារក៏យើងអាចគ្រប់គ្រងខ្លួនឯងមួយចំណែកដែរមានន័យថាយើងកាត់បន្ថយចំណាយរបស់គ្រួសាររបស់យើងដែរតើខ្ញុំមានសំណួរមួយទៀតចង់សួរបងនៅពេលដែលបងជាមនុស្សស្រីម្នាក់ប៉ុន្តែបងចេញធ្វើការពីព្រលឹមទល់ប្រឡប់បញ្ចូលផ្ទះអញ្ចឹងដែរមានអ្នកនៅចិត្តខាងអីគេដែរវាយតម្លៃឬក៏គិតអវិជ្ជមានពីបងណាអត់គឺនៅតែមានពេលខ្លះយើងធម្មតាអ្នកចិត្តខាងយើងនៅចិត្តគ្នាវាតែងតែមានឮមាត់មួយទៅមាត់មួយប៉ុន្តែពាក្យសម្ដីអ្នកជុំវិញខ្លួនវាមិនបានធ្វើជាឧបសគ្គសម្រាប់ខ្ញុំក្នុងការបញ្ឈប់ក្តីសម័យខ្លួនឯងទេអញ្ចឹងជាចុងក្រោយបងមានអីចង់ជាសារជូនទៅដល់ស្ត្រីដូចគ្នាជាចុងក្រោយខ្ញុំមានសារជូនទៅដល់ស្ត្រីគ្រប់រូបដើម្បីលុបបំបាត់ពាក្យថាវិលចង្ក្រានមិនចុំសូមឲ្យគាត់ព្យាយាមបង្ហាញភាពក្លាហាននិងក្តីសម័យរបស់ខ្លួនឯងទៅកាន់ពិភពលោកថាយើងអាចធ្វើបានជាចុងក្រោយក៏បានសម្ភាសបងវិញរងហើយចឹងក៏សូមអរគុណបងដែលបានចំណាយពេលវេលាដ៏មានតម្លៃសម្រាប់ក្រុមយើងទាំងអស់គ្នាអរគុណបងអរគុណច្រើនអរគុណ So after we have interviewed two women and it's very nice and Sister Rami that have interviewed with our group members. The title of our group is the segregation of labor's market against. So as you know nowadays that women and also the men have the against each other and don't give value to the women. We also against the economic growth. When the people, also the women and men, don't give the value and the same work, so the economic growth, so we cannot move to the first state in the world. But we can the position of the economic growth with the same values and give the value to the ladies in the same place. And also in the social development, when we don't give the value also to the women and we think that our social development will goes down and facilitate in many ways that in the world we change to the past histories of our histories. And also the discrimination of the human rights equality. You know, if we don't give or take the same value to the women and men at the workplace, sometimes discrimination at the workplace and sometimes in the social norms, social cultures and social structures also, the women don't have the same value as the men. But if we think to the philosophies and also the political policies in around the world, they give the same value to the women, don't give discriminate to the human rights equalities. And for the last section is about the social inequalities. When we do as men and men high ranking at place, example, when we have the same rights, but societies, also the social norms, social cultures, social structures don't give the same values. As you know that at the workplace, many people and many ladies around the world, they don't have the same values at inequality social development. So the high ranking or the high hierarchies of the women at the same place, they lower the values of the same integration in workplace. To around the world, I want to suggest you that don't give the values to the women for low, give high ranking because they have the same values as a man. The women can do as the men also. Thank you so much. 君の虜になってしまえばきっと